នៅពេលដែលយើងរៀនបច្ចេកទេសគណនេយ្យធ្វើឲ្យយើងដឹងអំពីស្តង់ដាធ្វើឲ្យយើងដឹងពីគោលការណ៍គណនេយ្យនៅពេលដែលយើងប្រើនៅក្នុងការងារជាក់ស្ដែងមានភាពពិបាកដែរបងដោយសារធម្មតាពេលដែលយើងរៀននៅបរិញ្ញាបត្រគឺយើងរៀនកម្រិតធម្មតាប៉ុន្តែនៅពេលដែលយើងរៀនមុខជា ATQ នេះគឺកម្រិតបច្ចេកទេសក្រុមជំនាញសួរតរប្រិមត្តដែលកំពុងទស្សនានៅកម្មវិធី Manda Talk Show ស្វាគមន៍ជាថ្មីមកកាន់សប្តាហ៍ថ្មីនេះគឺយើងលើកយកនៅប្រធានបទដែលតកតងទៅនឹងវិធីសាស្ត្រប្រឡងឲ្យចប់នៅក្នុងកម្មវិធី ATQ កាលពីសប្តាហ៍មុនគឺយើងបានទស្សនាក៏ដូចជាបានដឹងអំពីបងប្អូនដែលគាត់បានប្រឡងជាប់ហើយក៏អាចបានរៀននៅជំនាញនេះចាទស្សនិកជនក៏ចង់បញ្ជាក់ផងដែរថាសម្រាប់និស្សិតដែលគាត់សិក្សានៅវិទ្យាស្ថានបណ្ដាគឺគាត់មានអាទិភាពនៅក្នុងការសិក្សាបានច្រើនកម្រិតគឺវិទ្យាស្ថានបណ្ដាគឺមានទៅលើការសិក្សាទៅលើកម្រិតបរិញ្ញាបត្រជាន់ខ្ពស់បរិញ្ញាបត្ររងហើយមួយទៀតនោះគឺកម្រិតវិជ្ជាជីវៈហើយក្នុងថ្ងៃនេះផងដែរយើងក៏បានអញ្ជើញលោកវិក្មិនដែលប្អូនគឺជានិស្សិតសិក្សាទៅលើកម្រិតវិជ្ជាជីវៈតែម្ដងទស្សនិកជនជាទីមេត្រីជួបជាមួយនឹងប្អូនតែម្ដងថាតើគាត់នឹងចែករំលែកនៅវិធីសាស្ត្រអ្វីខ្លះដើម្បីប្រឡងឲ្យចប់នៅក្នុងការវិទ្យា ATQ ជំរាបសួរអូនចាជំរាបសួរបងជាដំបូងចង់ឲ្យណែនាំខ្លួនតាមប្រិយមិត្តបន្តិចណាចាបងនឹងខ្ញុំឈ្មោះអូនសុកលៀនជានិស្សិតរៀនបរិញ្ញាបត្រនៅវិទ្យាស្ថានវ៉ាន់ដាជានិស្សិតឆ្នាំទី4មកចាសត្វតុកឯណាហើយមកមានញឹកជាមួយនឹងការសិក្សាហើយឬក៏មានការងារធ្វើដែរទេបច្ចុប្បន្នចាបងតើតើនឹងការសិក្សានិងការងារគឺមកមានញឹកដូចគ្នាបងដោយសារបច្ចុប្បន្ននេះខ្ញុំរៀនឆ្នាំទី4អញ្ចឹងត្រូវការពារនៅសាណបត្រដែលចប់ឆ្នាំសិក្សាដែរបងចាជិះទៅជាមួយនឹងការងារវិញការងារធ្វើការងារជំនាញអីដែរហើយនៅកន្លែងណាដែរចាបងខ្ញុំធ្វើការងារជាគណនេយ្យករនៅក្រុមហ៊ុនភ្នាក់ងារប្រកាសពន្ធមួយកន្លែងបងចាល្អមែនទែនហើយសម្រាប់ចិត្តជ្រើសរើសយកការធ្វើការនោះគឺនៅកំឡុងពេលឆ្នាំទីប្រហែលដែរចាបងតើតឹងនឹងការធ្វើការគឺខ្ញុំធ្វើការតាំងពីឆ្នាំទី1មកចាល្អមែនទែនណាអញ្ចឹងមកនេះថារយៈពេលជាច្រើនឆ្នាំមកនេះគឺទទួលបានបទពិសោធន៍ច្រើនពីកន្លែងការងារអត់តដូរឯណោះគឺធ្វើការនៅកន្លែងនេះតាំងពីឆ្នាំទី1រហូតដល់ពេលនេះណោះអត់ទេបងខ្ញុំដូរតាំងពីឆ្នាំទី3បានខ្ញុំចូលធ្វើការនៅកន្លែងថ្មីចាល្អមែនទែនតែយ៉ាងណាក៏បងប្អូនជ្រើសរើសជំនាញដែលខ្លួនឯងកំពុងតែរៀនហើយធ្វើចប់ជាមួយនឹងជំនាញរបស់ខ្លួនឯងតែម្ដងចាអរគុណច្រើនដែលលើកមកឲ្យខាត់ពីយូរយើងចូលជាមួយនឹងសំណួរយើងតែម្ដងសម្រាប់សំណួរដំបូងគឺតកតងទៅនឹងដូចដែលហៅថាកម្មវិធីបច្ចេកទេសគណនេយ្យ ATQ ចាបងអរគុណសម្រាប់សំណួរកម្មវិធីបច្ចេកទេសគណនេយ្យ ATQ គឺជាការប្រឡងបច្ចេកញមួយដែលទទួលស្គាល់ជាផ្លូវការនៅសមត្ថភាពនិងតម្រូវការទីផ្សារខ្ពស់ក្នុងបច្ចេកទេសគណនេយ្យចាជាតទៅជាមួយនឹងកម្មវិធីគណនេយ្យ ATQ នេះដែរថាតើត្រូវការចំណាយពេលនៅក្នុងការសិក្សារយៈពេលយូរដែរឬទេចាចាបងតទៅនឹងការសិក្សានេះគឺយើងចំណាយពេលរយៈពេលដល់ទៅ2ខែបងសម្រាប់មួយមុខវិជ្ជាដែលកម្មវិធីនេះគឺមាន8មុខវិជ្ជាបងសម្រាប់កម្មវិធី ATQ ចាអូនសិក្សាបានប្រហែលមុខជំនាញហើយចាបងតទៅការសិក្សាបាន2មុខជំនាញចាល្អមែនទែនណោះអញ្ចឹងនឹងបន្តរហូតដល់បញ្ចប់ណោះចាបងចាអរគុណហើយតទៅជាមួយនឹងកម្មវិធីសិក្សាបច្ចេកទេសគណនេយ្យ ATQ នេះដែរតើផ្ដល់នៅអត្ថប្រយោជន៍អ្វីខ្លះដែរជូនដល់បងអូនចាបងនៅពេលដែលយើងរៀនបច្ចេកទេសគណនេយ្យធ្វើឲ្យយើងដឹងអំពីស្តង់ដាធ្វើឲ្យយើងដឹងពីគោលការណ៍គណនេយ្យនៅពេលដែលយើងប្រើនៅក្នុងការងារជាក់ស្ដែងហើយយើងអាចត្រូវជាមួយនឹងច្បាប់
ផងដែរបងតើតើនឹងពេលដែលយើងអនុវត្តគណនីឲ្យស្របជាមួយនឹងច្បាប់គណនីក៏ដូចជាច្បាប់ពេលដែលយើងឲ្យស្របជាមួយនឹងពន្ធដារដែរចាចាក្នុងនោះផងដែរកម្មវិធីនេះមានអត្ថប្រយោជន៍ច្រើនបែបនេះថាតើត្រូវធ្វើយ៉ាងណាឬក៏មានវិធីសាស្ត្រណាខ្លះដែរដែលអាចឲ្យនិស្សិតឬក៏ដូចជាបងអញ្ចឹងបងចង់សិក្សាលើជំនាញគណនី ATQ នេះតើបងត្រូវធ្វើយ៉ាងណាខ្លះទៅចាចាបងអរគុណសម្រាប់សំណួរចំពោះមុខវិជ្ជា ATQ នេះនៅពេលដែលយើងសិក្សាគឺខាងសាលាវណ្ដាបានជ្រើសរើសចេញពីនិស្សិតដែលប្រឡងនៅសិស្សឆ្នើមបងចានៅពេលដែលយើងមានឈ្មោះប្រឡងសិស្សឆ្នើមដែលប្រគល់បច្ចេកទេសសិស្សឆ្នើមហ្នឹងគឺយើងមានសិទ្ធិនៅក្នុងការចូលរៀន ATQ បានបងបន្ទាប់ពីសាលាបានជ្រើសរើសនិស្សិតដែលជានិស្សិតឆ្នើមរួចហើយក៏មានការរៀននៅជំនាញ ATQ ចាប់ផ្ដើមពីមុខវិជ្ជាទី1គឺ Bookkeeping Control and Accounting បងចាដែលមុខវិជ្ជាទី1នេះសិក្សារយៈពេល2ខែនៅពេលដែលសិក្សាហើយនិស្សិតត្រូវទៅចូលរួមក្នុងការប្រឡងនៅវិទ្យាស្ថានគិបាផ្ទាល់ចាចំពោះបងប្អូនបានប្រឡងចប់មួយមុខជំនាញហើយហើយក៏កំពុងតែបន្តការសិក្សាទៅលើមួយជំនាញទៀតត្រូវទេចាបងចាចិត្តចប់នៅជំនាញទី2ជំនាញទី2នេះកំពុងសិក្សាបន្ថែមបងជំនាញអ្វីដែរជំនាញទី2គឺ IT skill and software បងចាតើតើជាមួយនឹងការប្រឡងនឹងដែរសម្រាប់បងប្អូនតើយល់ឃើញថាតើលំបាកដែរឬទេហើយបងប្អូនមានជាកន្លឹះអ្វីចែករំលែកជូនទៅដល់ប្រិមិត្តដើម្បីឲ្យពួកគាត់នឹងអាចប្រឡងជាប់ជោគជ័យដូចជាបងប្អូនចាបងតើតើនឹងការប្រឡងគឺមានភាពពិបាកដែរបងដោយសារធម្មតាពេលដែលយើងរៀននៅបរិញ្ញាបត្រគឺយើងរៀនកម្រិតធម្មតាប៉ុន្តែនៅពេលដែលយើងរៀនមុខជា ATQ នេះគឺកម្រិតបច្ចេកទេសអញ្ចឹងក៏នៅក្នុងមេរៀនជាភាសាអង់គ្លេសហើយក៏ជាពាក្យបច្ចេកទេសដែលខុសពីយើងរៀននៅវិទ្យាស្ថានធម្មតាអញ្ចឹងណាបងអញ្ចឹងរៀងពិបាកតិចអញ្ចឹងត្រៀមទីឲ្យយើងខិតខំមើលមេរៀនក៏ដូចជាមានចម្ងល់អីនៅពេលដែលយើងកំពុងតែរៀនមុខវិជ្ជាហ្នឹងយើងត្រូវសួរគ្រូភ្លាមៗដើម្បីឲ្យគាត់បញ្យល់នៅអ្វីដែលយើងឆ្ងល់ហ្នឹងហើយយើងត្រូវព្យាយាមមើលមេរៀនដោយខ្លួនឯងចា៎អាចចែករំលែកបាននេះតើតើសម្រាប់ជំនាញទាំង8នោះមានជំនាញអ្វីខ្លះជួយទៅដល់ប្រិមិត្តចា៎បងជំនាញទាំង8នោះមានដូចជាជំនាញទី1 Bookkeeping Control and Accounting មុខជំនាញទី2 IT Skill and Software មុខជំនាញទី3 Introduction to Costing ជំនាញទី4Introduction to business ជំនាញទី5 financial statement preparation ជំនាញទី6 management accounting ជំនាញទី7 taxation and practice ជំនាញទី8 Cambodian business and company law បន្ទាប់ពីបញ្ចប់ការសិក្សាទាំង8ជំនាញហ្នឹងថាតើសម្រាប់និស្សិតគាត់នឹងអាចទទួលបាននៅជាសញ្ញាបត្រឬក៏អ្វីបញ្ជាក់ពីការបញ្ចប់ការសិក្សាទាំង8ទៀតដែរឬក៏អត់ចាបងសូមបញ្ជាក់ផងដែរតើតឹងនឹងការប្រឡងមុខទាំង8មុខវិជ្ជានេះនៅពេលដែរប្រឡងចប់មួយមុខវិជ្ជាមួយមុខវិជ្ជាគឺខាងគីប៉ាគាត់ចេញជា certificate ជូនយើងដែលបញ្ជាក់ថាយើងបានប្រឡងជាប់នៅមុខវិជ្ជាមួយមួយនៅពេលដែលយើងជាប់ទាំង8មុខវិជ្ជាហើយគឺខាងគីប៉ាគាត់នឹងចេញជា license ជូនយើងដើម្បីឲ្យយើងដែលយើងអាចយក license នោះទៅបង្កើតជាក្រុមហ៊ុនភ្នាក់ងារប្រកាសពន្ធឬក៏ភ្នាក់ងារគណនេយ្យចា
ល្អមែនទែនអញ្ចឹងសម្រាប់បងប្អូននិស្សិតដែលគាត់មានបំណងនៅក្នុងការបើកនៅក្រុមហ៊ុនតាក់ទងជាមួយនឹងសេវាកម្មគណនេយ្យឬក៏ប្រកាសពន្ធគឺពួកគាត់អាចត្រៀមខ្លួននៅក្នុងការដាក់ពាក្យចូលប្រកួតនៅក្នុងកម្មវិធីប្រកួតរបស់សាលាដែលសាលាតែងតែរៀបចំនៅកម្មវិធីជ្រើសរើសនៅនិស្សិតឆ្នើមប្រចាំនៅវិទ្យាស្ថានបណ្ដាចា៎អរគុណច្រើនបងប្អូនសម្រាប់ពាក្យបិទបណ្ដាផ្ញើចុងក្រោយមានអ្វីចង់និយាយទៅកាន់ប្រិយមិត្តរបស់យើងដែរទីចា៎ចា៎បងជាដំបូងសូមអរគុណដល់ឯកឧត្តមបណ្ឌិតហេងវណ្ដាដែលផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមនៅការសិក្សា ATQ ដោយមិនបង់ថ្លៃសិក្សាទៅលើមុខជំនាញបច្ចេកទេសនេះហើយជាចុងក្រោយនឹងខ្ញុំសូមផ្ដល់ប្រាំដល់និស្សិតចំនួនក្រោយក៏ដូចជាបងប្អូនដែលត្រៀមខ្លួននឹងការប្រឡង ATQ ចាព្យាយាមសិក្សាលើជំនាញដែលយើងបានរៀន ATQ មិនថាមុខវិជ្ជាទី1ឬមុខវិជ្ជាទី8ក៏ដោយចាអរគុណច្រើនអូនសម្រាប់ការផ្ដល់កិត្តិយសនៅក្នុងការចូលរួមនៅក្នុងកម្មវិធីរបស់យើងចែករំលែកនូវគំនិតសំខាន់ៗជាច្រើនជូនទៅដល់ប្រិមត្តដែលគាត់ជាពិសេសគឺបងប្អូននិស្សិតដែលគាត់មានបំណងចង់សិក្សាទៅលើកម្រិតវិជ្ជាជីវៈនេះការទស្សនកិច្ចជនជាទីគោរពនិងជាទីមេត្រីអរគុណសម្រាប់ការតាមដានទស្សនានៅកម្មវិធី Vanda Talk Show តាំងពីដើមរហូតដល់ចប់សម្រាប់ក្នុងពេលមកជួបប្រិមិត្តនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 5:00 យប់ដល់ដែរគណៈវិញ្ញាណទាំងពីរនេះសូមអរគុណនិងសូមគោរពពី